លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic TV បន្ទះពណ៌បៃតង Prim Notebook ពណ៌មុខចម្រាញ់ពីធម្មជាតិសារទឹកបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកក់សក់ Nora Dyclofenin បំបត្តិអាការៈជួយចុកចាប់បានភ្លាមភ្លាមនេះអូទីកាបាំជួយជុករួយសាច់ដុំនិងដល់នេះអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេតាស៊ីលថ្នាំការរោគជួយក្រពះនិងកាត់បន្ថយអាស៊ីតចាអនុញ្ញាតអមការគ្រប់នឹងជីវិតសួរទៅដល់ព្រមត្រទេសអ្នកជំនាញទីគ្រប់នឹងជាទីមេត្រីសូមសាគមសាជាថ្មីក្នុងកម្មវិធីអាណាចក្រនារីចាត់តែកម្មវិធីរបស់យើងពីមួយវគ្គទៅមួយវគ្គគឺសុទ្ធសឹងតែមានអត្ថប្រយោជន៍មែនតើសម្រាប់ព្រមត្តក៏ដូចជាបងប្អូនត្រីក៏ដូចជាបងប្អូនរបស់ទាំងអស់ដែលកំពុងតាមដានទស្សនាចាលោកអ្នកទាំងបានជួបជាមួយនឹងវាគ្មិនដែលជាស្ត្រីឬក៏បុរសដែលលោកមានធុរកិច្ចផ្ទាល់ខ្លួនហើយក្នុងនោះក៏លោកចូលរួមក្នុងការចែករំលែកបទពិសោធន៍របស់ខ្លួននៅក្នុងទូរនីតិជាអ្នកដឹកនាំហើយនឹងភាពបរាជ័យនិងភាពជោគជ័យមួយចំនួនផងដែរហើយអ្វីដែលពិសេសវគ្គទី1នៃកម្មវិធីរបស់យើងលោកអ្នកនឹងបានទទួលការទស្សន៍ទាយពីលោកគ្រូខ្មែងដ៏ចំណានដែលមានកេរ្តិ៍ឈ្មោះល្បីនៅក្នុងវិស័យពាណិជ្ជកម្មផងដែរចាអរគុណអញ្ចឹងលោកសំនៀងខ្ញុំផ្លេចណាយើងគ្រាន់តែធ្វើការ like share ក៏ដូចជា mention ទៅកាន់មិត្តភ័ក្តិឲ្យបានចាប់ពី10នាក់ឡើងទៅនឹងទទួលបាននូវរង្វាន់ពីកម្មវិធីរបស់យើងនៅពេលដែលលោកអ្នកខកខានមិនបានទស្សនាលើកញ្ចក់ទូរទស្សន៍កុំភ្លេចចូលទៅកាន់ page របស់អាណាចក្រនារីដែលគ្រាន់តែវាជាអក្សរខ្មែរដាក់ថាអក្សរអាណាចក្រនារីលោកអ្នកនឹងបានទស្សនាជាមួយនឹងកម្មវិធីរបស់យើងសាច់ថ្មីម្ដងទៀតអរគុណច្រើនហើយឥឡូវនេះអនុញ្ញាតស្វាគមន៍ចំពោះវត្តមានរបស់លោកគ្រូក្មេងហើយលោកគ្រូចាប់តបតែម្ដងចាសចាសលោកគ្រូចាសសុខសบายទេសុខសบายគ្រូចាសចាសសុខភាពល្អបរិបូរណ៍បាទឯណាសុខភាពពីនៅផងអស់ចាសចាសសូមអនុញ្ញាតចាសលោកគ្រូស្វាគមន៍ទៅដល់ទស្សនិកជនដែលកំពុងតាមដានទស្សនាផងដែរបាទខ្ញុំបាទសូមគោរពបងប្អូនជនរួមជាតិខ្មែរក្នុងទីក្រៅទីទីក្រុងសូមគោរពសម្ដេចពញាចក្រីហើយសូមលោកទេទីក្រុងពិសេសសូមគោរពសម្ដេចតេជោហ៊ុនសែននិងសម្ដេចតេព្រឹទ្ធបណ្ឌិតបុរនីហ៊ុនចៃទីក្រុងដែលលោកទាំងពីរមានគុណដ៏ធំធេងនៃយុវជីវិតខ្ញុំបាទខ្ញុំបានមិនអាចបំភ្លេចលោកទាំងពីរបានទេបើសិនមានជាតិក្រោយសូមប្រាជុលោកទៀតបាទបងប្អូនដែលមានការសំណល់អ្វីចង់ទូអីសូមសួរមកចុះលោកគ្រូរងចាំប្លាយជួចាបើសិនជាពួកខ្ញុំទាំង4នាក់គឺចំណល់ច្រើនណាស់អេមកនឹងអត់បានទេអមអមទេអមអមហើយនេះលឺឆាអត់បានទេហើយតើកាយហ្វេនរបស់យើងគាត់សួរចឹងពួកយើងស្ងាត់បន្តិចណាតាមធម្មតាពេលប្រេកគឺពួកខ្ញុំសួរលោកគ្រូទេសួរអត់តាន់កាមេរ៉ាឯងយើងត្រូវសួរខ្លះចឹងហើយតើអត់សួរតអត់ដោះកងខ្លះចាដូចជាទីកតាមនេះចាចាខ្ញុំឲ្យលោកគ្រូទូទាគ្រឿងច្បាស់ពេកពួកខ្ញុំភ័យហ្នឹងបានទេតែបងប្អូនទៅតែខ្ញុំយកឲ្យច្បាស់ហើយតែត្រូវមើលតែខាងខែហ្នឹងគាត់ដឹងថាគេម្ដងពីរដងជួបទី1ទី2ហ្នឹងហើយគេបើយើងលេងជួបអត់លើកទី30ហើយអូនបរាជ័យរហូតតែខ្ញុំខ្ញុំចាំមួយទៀតលោកគ្រូគាត់ថាខ្ញុំទៅចាក់មើលខ្លួនទាំងអស់ចាចាក់តឹបហ្នឹងមកលោកគ្រូខ្ញុំចាក់តឹបតែស្អីអានឹងបាយស្អីអូតែបាយស្អីចាចានៅពេលដែលយើងទៅធ្វើការទៅគេនៅផ្ទះលោកគ្រូគឺមុខអាសនៈចាមុខអាសនៈគាត់យើងទៅជើងទៅដល់កន្លែងអរគុណច្រើនឥឡូវសម្រាប់ថាពេលយូចាសូមបងវ៉ែដានចាទស្សនិកជនទទួលស្នានៅបងប្អូនទាំងអស់គ្នាចាសូមជួយជំរាបសួរខ្ញុំបាទឈ្មោះឈូសុភាខ្ញុំបាទកើតឆ្នាំកុលតើខ្ញុំកើតឆ្នាំកុលតើខ្ញុំ
ខ្ញុំត្រូវការនារីដែលកើតឆ្នាំអីបានស័ក្តិសមនឹងខ្ញុំយេបាទស្ទាវទៅវិញសួរឡើងបាទសួរបានល្អមែនទេចាចាដែលគូស្គាល់អ្វីដែលត្រូវឆ្នាំជាមួយខ្ញុំចាជាមួយនឹងខ្ញុំបាទឆ្នាំកលអឺក្មួយប្រុសក្មួយកើតជាឆ្នាំកោខ្ញុំសូមគ្រប់មួយថាមួយប្រុសឆ្នាំកោគឺធាតុទឹកគូមនុស្សស្រីចាសមត្ថសេដ្ឋីនៃមហាស្ដេចតែចិត្តជាព្រះវេស្សន្តរចាមនុស្សឆាប់អាណិតឆាប់ជឿគេឆាប់ទុកចិត្តគេចាតែចុងក្រោយគេឲ្យគុណយើងមានទីទូមកវិញនិងនិយាយដើមយើងវិញចាអញ្ចឹងក្មួយប្រុសដែលថាគូស្គាល់របស់ក្មួយប្រុសតើឆ្នាំអីជាល្អប៉ុន្តែក្មួយប្រុសដែលសំលេងក្មួយបានសួរចុះមិញនិងឆ្នាំក្មួយដែលសួរមិញនេះក្មួយធ្លាប់មានពិបត្តិស្នេហាអូស្ដាប់សំលេងដើមចាចាក្មួយធ្លាប់មានពិបត្តិស្នេហា2នាក់រួចស្រេចអូ២អ្នកទី1បានទឹមស្គាល់ពាក្យនឹងសម្ដីបើគ្នាទាំង3ចាអ្នកទី2កំពុងតាក់ទងឥឡូវនេះចាកំពុងតាក់ទងឥឡូវនេះគូអត់ទៅបាទតែមិនទាន់ដឹងសម្ដេចទេចាមូដែរតែមិនទាន់ដឹងសម្ដេចព្រោះក្មួយតាក់ទងអត់បានសួរអាយុសួរស្ដាប់បាត់អត់ទេចាការស្រឡាញ់ការឆ្នាំចឹងម៉ាក់របស់ក្មួយឬប៉ារបស់ក្មួយបែបមិនគាត់នៅគាត់អត់ទៅពេញចិត្តទេគាត់ចង់ភ្ជាប់មួយទៅខាងនិស័យជួបបងប្អូនអូចាចឹងមួយចង់បានអ្នកដតីមិនចង់បានបងប្អូនជែកដាច់ខាតចាអញ្ចឹងក្មួយប្រុសត្រូវបានគូ4គូដែលជាល្អគូទី1ឆ្នាំកោនឹងជូតនៅលើសមត្ថនិមឺនចាបាទនឹងគឺល្អគបផ្សើ400ចំណែកឆ្នាំកោនឹងប្រព័ន្ធឆ្នាំខានគឺយើងនៅលើសមត្ថទេវតាអូ300ចាក្មួយទៀតគឺឆ្នាំតុលនិងឆ្នាំរោងសមត្ថដេតុន400ល្អជាងនឹងឆ្នាំជូតទៀតបាទសម្បត្តិនៃទុននឹងមានអត់ក្រហើយបាទហើយទី3គឺឆ្នាំកោនឹងឆ្នាំមាសសម្បត្តិនៃសំពៅនឹងឆ្នាំកោនឹងវក់គឺសម្បត្តិគេចិញ្ចឹមនឹងកោរកាសម្បត្តិគេចិញ្ចឹមតែល្អ3បាទបញ្ជាក់មួយថាល្អ3មួយឆ្នាំកោនឹងជូតសម្បត្តិនិមឺនគឺល្អទី1តទៅមកទី2សម្បត្តិឆ្នាំកោនឹងឆ្នាំរោងគឺសម្បត្តិនៃទុនបន្ទាប់មកទី3គឺកោរមាសសម្បត្តិនៃសំពៅចា៣នេះគួយយកបានតែគួយឆ្នាំកោគឺគួយរកគូសកោមួយសួរថាតើយកឆ្នាំអីខ្លះឡើយទៅគ្រូប្រាប់ឆ្នាំហើយអញ្ចឹងខ្ញុំប្រាប់ថែមមួយទៀតឲ្យគួយថាបើគួយត្រូវរៀបការមនុស្សឆ្នាំកោមិនថាប្រុសឬស្រីបាទគឺការធ្វើម៉េចឲ្យក្នុងខ្នើគឺក្នុងក្រៅមានការភ្លឺទាំងជីវិតភ្លឺទាំងសុភមង្គលភ្លឺទាំងតបធនភ្លឺទាំងកិត្តិយសឈ្មោះល្បីល្បាញចា៎បាទតែបើក្នុងរនោចជាមួយកំការគឺសត្វទាំងនេះមិនអាចចោយត្រាទៅណាបាននេះគឺស្ងាត់ធៀមនៃជាប់បន្ទាក់របស់ពេញព្រៃដោយសារឆាប់ជឿនឹងទុកចិត្តគេអញ្ចឹងមួយឆ្នាំកោមួយមានលុយចាយធំណាស់បើមួយចង់មានសមត្ថមួយបន្ថយតិចការចាយវិញការទុកចិត្តមិត្តភក្តិអញ្ចឹងខ្ញុំឆ្លើយជូនក្មួយប៉ុណ្ណឹងហើយបើក្មួយមិនអស់ចិត្តក្មួយអញ្ជើញទៅដល់ផ្ទះលោកគ្រូតិចទៀតលោកគ្រូនឹងប្រកាសលេខទូរស័ព្ទឲ្យចាំគាត់ទុកចោល
ចាគុំមើលលះច្រើនទៀតចាចាសូមជំរាបណាអ្នកឆ្នាំកុលចាក់មួយឆ្នាំកុលចាស់រៀងបថយការចាយបន្តិចចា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 ជឿគេពេកអរគុណមែនតើសម្រាប់ការផ្ដល់គេហៅថាដំបូងមានជាច្រើនចាមែនតើចាលោកគ្រូបានបង្ហាញទៅដល់ fan ទាំងអស់គ្នាបងប្អូនដែលកំពុងតាមដានទស្សនានៅអត្ថប្រយោជន៍ជាច្រើនមិនថាឆ្នាំកំណើក៏ដូចជាដំបូងមានក្នុងការថែរក្សាគ្នាចាត្រឹមត្រូវចាអរគុណហើយក៏អរគុណលោកគ្រូដែលចំណាយពេលវេលាមានជាជំរងទីរបស់យើងដែរលោកគ្រូជំរាបជូនលេខទូរស័ព្ទហើយស្អីបាទខ្ញុំបាទសូមជំរាបជូនបងអូនជួយរំជាតិវិញបាទបានទីកកការវិញអរជួយយោបល់ចាសសប្បាយអស់គ្នាណាហើយគ្រូនឹងភើបចិត្តខ្លាំងណាស់ទៀតចាបាទហើយអញ្ចឹងបងអូនមានបញ្ហាប្តីប្រពន្ធមានស្រីបាត់ចិត្តប្រពន្ធឬក្មួយស្រីជួបនេះហើយបែកបាក់ពាក់កណ្ដាលទីមកសួរលោកគ្រូហើយនឹងពលាការផ្សេងផ្សេងលោកគ្រូនឹងទូទាយជូននឹងបញ្ជាក់ជូនហើយបងប្អូនតាក់ទងតាមលេខទូរស័ព្ទរូបជុំបាននៅខាងលិចស្ថានីយ៍បងបងទឹកបឹងត្បែក40ម៉ែត្របើនិយាយអូតូនិយមសម្ដេចហ៊ុនសែនគឺ100ម៉ែត្រចានៅមកពីបាក់ណោមកឆ្វេងដៃបើមកពីបញ្ញស័កឬកាមុនឬជាពេលស៊ីស្លាំដៃចាបងប្អូនចំណាំមើលគូលោកផ្ទះពីសងខាង4ចាបើឥឡូវអស់ឆ្នាំមិនខ្វាន់ទៀតណៃតាក់ទងខ្ញុំលេខទូរស័ព្ទនៅចောက်ទូទូស្រាច់012 512 234បងប្អូនថាឲ្យបាន2ដងហ្នឹងកត់តន់012 512 234និង012 922 850 012 922 850ច្បាប់សូមអធិស្ឋានក្រៃលោកមានការលើកខ្វះដោយប្រការណាដែលមិនគួរគប្បីនឹងការនិយាយស្ដីសូមអធិស្ឋានខ្ញុំពិសេសជូនពរដល់សម្ដេចដែលជួនឹងសម្ដេចគតិព្រឹទ្ធមនិតអូនសែននឹងបតាបតីចៅទាំងអស់សូមឲ្យមានអាយុយឺនយូរហើយសម្ដេចដឹកនាំប្រទេសជារៀងរហូតដើម្បីឈ្មោះតើអនាគតប្រទេសបានជឿនលើដោយសម្ដេចចាអរគុណលោកគ្រូចាអរគុណអរគុណអរគុណសម្រាប់ការតាមដានរបស់បងប្អូនទស្សនិកជនកុំភ្លេចណាសម្រាប់แฟนរបស់អាណាចក្រនារីចានៅក្នុងវគ្គនេះលោកអ្នកគ្រាន់តែធ្វើការ like ឬ share mention ទៅកាន់មិត្តភ័ក្តិចាប់ពី10នាក់ឡើងទៅលោកអ្នកទទួលបានរង្វាន់ពីផលិតផលមកអមរីក្នុងនេះជំរាបនេះសូមជម្រាបសម្រាប់បងប្អូន